ធ្វើអីហ្នឹងអត់មានអីទេមនុស្សស្រឡាញ់គ្នាហេតុអីក៏ចាំបាច់លាក់បាំងឬមួយក្តីស្រឡាញ់យើងមិនទាន់មានទំហំគ្រប់គ្រាន់សម្រាប់ការទុកចិត្តបើសសក៏តបនៃចង់ក្មាប់ប៉ុណ្ណឹងមានអីមិនល្អក្មាប់ម៉ាត់ម៉ាត់ថាក្មាប់ម៉ាត់ម៉ាត់ឡើងក្មាប់ម៉ាត់ម៉ាត់បានតែប៉ុន្មានខែទីតែចិត្តចង់បែរចង់មានមនុស្សម្នាក់ប្រកបបងសួរតើអូនបងឆ្លាញ់បងអត់ពីណាបានឆ្លាញ់គេឆ្លាញ់ហើយតើគេឆ្លាញ់តែម៉េចឆ្លាញ់ថាអូនឆ្លាញ់បងខ្លាំងណាស់ហាត់អីគ្នារីប៉ៃរបស់ពេញផ្ទះបែបនេះនាងជាមនុស្សស្រីឬក៏អត់ខ្ញុំជាមនុស្សស្រីដែរក៏អត់ដែរមិនច្បាស់ដែរលោកជួយមើលខ្ញុំតិចណានាងកុំឈួតណាចុះក្រៃលោកថាអូជាកូនអ្នកស្រីក្រក្រៃមានត្រឹមចិត្តស្មោះភាក្រៃបដាយថ្លៃបងមិនត្រូវការជួបស្នេហ៍ចង់ញ៉ាយខ្ញុំមែនខ្ញុំអត់ចេះញ៉ាយទេអត់ទេចង់បានបែបនិយាយត្រង់ត្រង់ចេញពីចិនខ្ញុំចូលចិត្តភ្នែកណានាងហើយក៏ចូលចិត្តតាគៀកសាយរបស់នាងទៀតដែរឈុតតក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 ប្រពន្ធគឺជាធនាគារຕົកលុយឲ្យប្តីថែទ្រាំឲ្យប្តីឯស្រីវិញគឺជាកូនបំណុលរបស់ប្តីបំផ្លាញប្តីដឹងតែធ្វើខ្លួនដឹងតែដើរចាយរបស់ប្រេនរហូតចុងក្រោយប្តីសល់តែក្រ3ទេបងញ៉ាំខូចច្បាច់ទេទឹកច្រើនណាស់ញ៉ាំទៅចូលបងច្បាច់ហើយបងលឹកទៀតបានអត់បានតាតែកុំច្បាច់ខ្លាំងពេកណាណាវីញញឹមដើមមីមួយមកអូនចាំបងថតយ៉ាងស្អាតឲ្យមកប៉ុះណាអោញញឹមហ៎វៃគ្នាយូរហើយមិនដឹងបែរងបងណាណាអូនពេលដែលគ្មានស្ងួនទៅបងដឹងខ្លួនថាអាយកាណាទៅយកមកដាក់ភ្នែកចុះខាងមើលចាក់អីមែនទេថ្ងៃហ្នឹងថ្ងៃអីបងឯងកម្មវិធីពិសេសកម្មវិធីពិសេសអូនចិត្តបានប្តីអូនចិត្តបានប្តីហ៎